គម្រោងបរិយលំនៅឋានថ្មីថ្មីជាច្រើនដែលមានទីតាំងនៅក្នុងរាជធានីភ្នំពេញនៅតែបន្តការសាងសង់ឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋការកើនឡើងនៃកំណើនប្រជាជននៅរាជធានីភ្នំពេញជំរុញឲ្យក្រុមហ៊ុនអភិវឌ្ឍបុរីលំនៅឋានបន្តសាងសង់គម្រោងថ្មីថ្មីបន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងថ្មីថ្មីនេះបុរីភ្នំពេញថ្មីបានប្រកាសពង្រីកសាងសង់បុរីលំនៅឋានជាគម្រោង Diamond Park ដែលមានទីតាំងស្ថិតនៅបណ្ដោយផ្លូវអង្គតាមិញតភ្ជាប់ជាមួយនឹងផ្លូវ2004អ្នកនាងណាំម៉ារីតំណាងផ្នែកលក់បរិយភ្នំពេញថ្មីបានឲ្យដឹងថាបន្ទាប់ពីទទួលបាននៅកំណើនៃការគាំទ្រពីអតិថិជនបរិយភ្នំពេញថ្មីបានប្រកាសពង្រីកគម្រោងថ្មីនេះឡើងនៅតំបន់ដែលមានសក្តានុពលជាទីកន្លែងប្រជុំជនដែលមានមន្ទីរពេទ្យសាលារៀនផ្សារទំនើបដែលអាចផ្ដល់ភាពងាយស្រួលក្នុងការរស់នៅអ្នកនាងបន្តទៀតថាគម្រោង Diamond Park នេះសាងសង់នៅលើផ្ទៃដីចំនួន3ហិកតាដែលមាន146ខ្នងហើយរហូតមកដល់ពេលនេះបុរីភ្នំពេញថ្មីបានសាងសង់បុរីលំនៅឋាន10គម្រោងរួចមកហើយក្នុងនោះ7គម្រោងលក់អស់និងសាងសង់រួចជាស្ថាពរប្រធានផ្នែកលក់អ្នកនាងគឹមងិនបានលើកឡើងថាគម្រោងនេះមានផ្ទះល្វែងដែលអាចប្រកបរបរអាជីវកម្មវិឡាងាយស្រួលរស់នៅដែលដាក់លក់ចាប់ពី170,000 ដុល្លាររហូតដល់600,000 ដុល្លារសហរដ្ឋអាមេរិកហើយគម្រោងនេះគឺបញ្ចប់ការសាងសង់ក្នុងឆ្នាំ2020គូបញ្ជាក់ថាតាមទិន្នន័យរបស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់គិតចាប់ពីឆ្នាំ2015ដល់ឆ្នាំ2030ខាងមុខនេះតម្រូវការលំនៅឋានសម្រាប់រាជធានីភ្នំពេញទីក្រុងនិងទីប្រជុំជនមានប្រមាណ800,000លំនៅឋានដែលគិតជាមធ្យមមានតម្រូវការប្រមាណ50,000លំនៅឋាននៅក្នុងមួយឆ្នាំ